លេងរឿងវិញស្មាន មិនខ្លះទេយាយអត់ខ្លះទេ យូរយូរបានមកលេងស្រុកម្ដងបងប្អូនហើយបាទឲ្យតែថាមកដល់ផ្ទះហ្នឹងថាដឹងទៅអ៊ូអពេញផ្ទះតែម្ដងបងប្អូនហើយអ្នកទាំងអស់គ្នាច្បាស់ជាឆ្ងល់ថាទៅផ្ទះហ្នឹងទៅធ្វើអីគេបងប្អូនហើយបាទគឺទៅការប្អូនអញ្ចឹងណាបាទនិយាយទៅបងប្អូនអញ្ចឹងគឺថាចូលអត់បានទេអ្នកទាំងអស់គ្នាហើយបងប្អូនខ្លះក៏អត់ទាន់ដឹងទេថាខ្ញុំនៅណាបាទគឺខ្ញុំនៅស្រុកជ័យសែនខេត្តព្រះវិហារអញ្ចឹងណាបងប្អូនបាទយូរយូរទៅលេងផ្ទះម្ដងបងប្អូនហើយបាទហើយនេះគឺជាសកម្មភាពនៅកន្លែងថតរឿងបាទយើងកំពុងតែរៀបចំឲ្យបានចេញមកអញ្ចឹងណាទៅផ្ទះលើកណាគឺថាដឹងតែអីវ៉ាន់ស៊ីពីងសពងហើយបងប្អូនហើយបាទដោយសារទៅលើកនេះទៅហូបការគេអញ្ចឹងហើយគឺថាមានទាំងសម្លៀកបំពាក់ហូបការផងឲ្យផងស្បែកជើងដឹងស្អីស្អីទៅមុនឲ្យខោអាវហើយយើងទៅនេះគឺថាមិនមែនដេកមួយយប់ទេគឺយើងទៅដេកក៏ចំនួន2យប់អញ្ចឹងណាសកម្មភាពចេញពីផ្ទះបានថតទេបងប្អូនហើយបាទគឺយើងថតសកម្មភាពដល់ខេត្តតម្ដងទៅបាទគឺយើងចូលផ្សារអញ្ចឹងណាបាទសង្សារខ្ញុំក៏ទិញខ្សែដៃអស់ខ្សែកអស់កងដៃនិយាយរយតែខុសបងប្អូនហើយបាទហើយខ្ញុំនេះទិញជៀនមួយពណ៌ខ្មៅបងប្អូនហើយបាទនិយាយលេងទេហើយសកម្មភាពនេះគឺយើងកំពុងតែរាប់លុយអញ្ចឹងណាបងប្អូនបាទគឺយើងត្រូវទិញខ្សែកអីខ្សែកទៀតហើយកងដៃមិនចេះអ្វីឥឡូវនេះយើងចាប់ដើមរកទិញម្សៅទិញលែនទិញអីចឹងណាបាទហើយក្នុងសកម្មភាពហ្នឹងគឺថាខ្ញុំថតកាត់កាត់មែនតើឥឡូវនេះគឺថាយើងដល់ទីរួមខេត្តព្រះវិហារបាទចាក់សាំងឥឡូវភ្លឹបផ្លែតភ្លឹបផ្លែតគឺយើងដល់ទំនប់វារីអគ្គិសនីដល់ជ័យសែនណាគាត់ថាដល់ទីរួមស្រុកឯអ្នកទាំងគ្នាហើយសកម្មភាពតាមផ្លូវក៏បានថតអីច្រើនទេបាទដោយសារយើងជិះម៉ូតូផងផ្លូវពិបាកអីចឹងណាចឹងហើយក៏បានថតឲ្យអ្នកក្រោយដឹងអីទេឲ្យកាន់ទូរស័ព្ទស្ងាបដាក់ទូរស័ព្ទចឹងតែម្ដងបាទយើងមិនថតតាមផ្លូវច្រើនពេកបាទនឹងថតថតនឹងអីថតឲ្យមើលទៅផ្លូវណាអ្នកទាំងគ្នាហើយទំនប់វារីអគ្គិសនីគឺថាធំគួរសមដែរបងប្អូនហើយយើងឡើងមកដល់លើហើយនៅដាច់ស្យាលដាច់កន្ទុយភ្នែកទៀតទឹកលៀងលហាចពេញហ្នឹងហើយបាទឥឡូវនេះយើងដល់ទីរួមស្រុកជ័យសែនយើងទិញអីផឹកសឹងណាបាទហើយដោយសារតែយើងជិះមកហ្នឹងគឺថាមិនទាន់បានសម្រាកទេទិញពីខេត្តព្រះវិហារអញ្ចឹងហើយគឺថាយើងអង្គុយសម្រាកអីទិញអញ្ចឹងណាបងប្អូនតោះគ្នាបើថាយើងជិះបន្តទៀតនឹងលាក់គួតងាប់ហើយបងប្អូនហើយបាទអង្គុយសម្រាកនៅកន្លែងគេលក់អីហ្នឹងគឺថាភេសជ្ជៈម្នាក់មួយកែវអញ្ចឹងណាឲ្យតិចចិត្តហ្នឹងទៅដោយសារតែមេឃក្តៅហ៎បងប្អូនហើយបាទឥឡូវនេះយើងចាប់ដើមចេញដំណើរទៀតហើយបាទគឺមកខេត្តមកខេត្តឯណាឆ្កុយទៀតហើយគឺទៅភូមិថ្មីហ្នឹងអញ្ចឹងតែម្ដងបាទអីនិយាយរត់ទៅខុសអញ្ចឹងវិញទៅភូមិខ្ញុំអញ្ចឹងណាអ្នកតគ្នាបាទភូមិថ្មីយើងដល់ទីរួមស្រុកជ័យសែននេះយើងទិញទឹកអប់ទិញអីអញ្ចឹងណាបាទទិញសាប៊ូលាងមុខទិញអីច្រាស់ដុសធ្មេញអីអញ្ចឹងទៅបាទដោយសារតែយើងអាចបានត្រៀមទុកមកពីកលែនទេមកចាំទិញនៅនេះតែម្ដងទៅបាទឥឡូវនេះយើងចេញដំណើរទៅទៀតហើយបាទគឺគ្រោះក្រហមធម្មតាទេបងប្អូនហើយបាទអត់ពាក់ម៉ាស់ពាក់អីហ្នឹងថានឹងកក់ដីពេញមុខហើយបងប្អូនហើយបាទនេះផ្លូវជាក់ស្ដែងដោយសារតែផ្លូវហ្នឹងទើបតែសាងសង់អញ្ចឹងហើយគឺយើងត្រូវទៅដើរវៀងអញ្ចឹងណាអ្នកទាំងគ្នាបាទហើយឥឡូវនេះដល់ភូមិអីគេគេហៅមឿនរាជបងប្អូនហើយបាទចិត្តទីរួមស្រុកហ្នឹងតែម្ដងបាទយើងចេញពីមឿនរាជហើយបាទយើងដល់ខ្យងបងប្អូនចេញពីទីរួមស្រុកជ័យសែនមកគាត់ថារៀងឆ្ងាយដែរមកទើបដល់ផ្ទះខ្ញុំបងប្អូនហើយបាទតែនៅក្នុងវីដេអូនេះគឺថាមួយផ្លែតដល់បាត់ដោយសារតែយើងថត់កាត់កាត់មែនតើបងប្អូនហើយបាទគ្រាន់តែមកដល់ផ្ទះភ្លាមគឺថាស្ងាត់ឈឹងតែម្ដងដោយសារតែអស់មេហ្នឹងគឺថាគាត់ទៅកន្លែងការអស់ហើយអ្នកទាំងគ្នាបាទហើយនេះគឺជាផ្ទះបាយរបស់ខ្ញុំបាទធម្មតាធម្មតាអញ្ចឹងណាបាទយើងអ្នកស្រែចការលេងនេះម៉ែគាត់ថាដឹងតែខ្ញុំមកគឺថាដើរទទួលមកពីចម្ងាយអញ្ចឹងតែម្ដងដោយសារតែខ្ញុំជិះកាត់រោងការគាត់នៅកន្លែងការអញ្ចឹងហើយគាត់ដើរមកតាមអញ្ចឹងណាអ្នកទាំងគ្នាបាទនិយាយទៅគឺថាគាត់នឹកខ្ញុំហ៎បងប្អូនហើយបាទហើយខ្ញុំមិនអត់នឹកគាត់ទេតែហើយខ្ញុំអត់សូវដែលបានមកលេងដោយសាររៀងឆ្ងាយដែរខ្ជិលជិះម៉ូតូអញ្ចឹងណាអ្នកទាំងគ្នាបាទពេលខ្លះបានមកតែពេលបនពេលអីអញ្ចឹងបើថាអត់បនទេគឺអត់បានមកទេហើយនេះគឺថាការហ្នឹងគឺបងប្អូនអញ្ចឹងណាអញ្ចឹងហើយគឺថាអាចចូលបានទេមកហើយណាមួយយើងខានមកយូរទៀតអ្នកទាំងគ្នាបាទអញ្ចឹងគឺត្រូវតែមក មែនអីធម្មតា ធម្មតា ដូចកាលយើងនៅភូមិយើងពីមុន អញ្ចឹងបង ភូមិយើង គេថាខ្ញុំគេមកណាំគេមកគេថាបុរាណណាស់នេះ មែនអីថាបុរាណដល់ភូមិយើងនៅព្រៃភ្នំដូច គេ គ្នា ថានៅព្រៃគេថាដូចបុរាណគេថានៅបុរាណតែចិត្តចិត្តដូចព្រៃព្រៃ មែនទេដោយសារនេះនៅជាប់ជើងភ្នំយល់អត់បើនៅយើងភ្នំដែរតែយើងនៅឆ្ងាយពីភ្នំបើនេះមែនអីនេះមិនភ្នំនេះកើកើនេះចិត្តមួយមិនឃើញមើលទៅឃើញ ឆ្ងាយអត់បងមកពីក្លែនមក បើនិយាយពីសាច់ជីកវាអត់ឆ្ងាយតែផ្លូវវាអត់ស្រួល បាទចុះសិមើលកញ្ញាដៃលៀងបាត់ហើយមែន លៀងបាត់ លៀងបាត់ហើយលកកដីហ៎ ដល់គ្នាសតាមនេះអស់ ហើយអង្គុយសុកសុកនេះក្មួយខ្ញុំនេះបុកអំបិលស្វាយបុកអំបិលម្ទេសចុចស្វាយបងប្អូនហើយបាទអញ្ចឹងមកដើរមកខ្ញុំភ្លក់អញ្ចឹងណាបាទអីគីចេះហើយណាមួយទៅបែកគ្នាយូរបងប្អូនហើយបាទឲ្យតែថាខ្ញុំទៅផ្ទះហើយមកវិញដឹងតែយំនឹកហើយបងប្អូនហើយបាទហើយខ្ញុំនឹងថាពូនឹងថាកំដែលបានទៅលេងផ្ទះរឿងអីទេបងប្អូនហើយដឹងតែក្មួយនឹកអីអត់ទេបាទឥឡូវនេះផ្ទះរបស់ខ្ញុំបងប្អូនហើយបាទធម្មតាធម្មតាទេបុរាណអញ្ចឹងណាបងប្អូនហើយបាទផ្ទះនឹងចាស់យូរហើយបាទ បើលេងរឿងវិញស្មាន មិនខ្លះទេយាយអត់ខ្លះទេ បន្ទាប់ពីយើងសម្រាប់បាត់ហត់ទៅហើយយើងក៏មកកន្លែងការអញ្ចឹងណាបងប្អូនបាទនិយាយទៅមនុស្សអ៊ឺអមែនតើតាមពិតទៅគឺកន្លែងការនៅថ្ងៃស្អែកបានថ្ងៃចូលមែនតើអញ្ចឹងណាបាទថ្ងៃហ្នឹងគឺថាខាងប្រុសអញ្ចឹងណាហើយឃើញតែខ្ញុំជិះម៉ូតូឡើងទៅស្រុកទៀតហ្នឹងគឺថាទៅយកប្អូនអញ្ចឹងណាមកពីភ្នំពេញបងប្អូនហើយបាទគឺប្អូនប្រុសអញ្ចឹងណាបាទទៅធ្វើការនៅភ្នំពេញរៀនផងអីផងបងប្អូនហើយបាទហើយមកពេលទៅមកដល់ម៉ោង2អញ្ចឹងហើយខ្ញុំទៅបញ្ចេញទៅយកពីភូមិនេះបានទៅទីរួមស្រុកទៀតទៅឆ្ងាយគួរសមដែរសំខាន់ផ្លូវមិនមែនស្រួលទេបងប្អូនអ្នកទាំងអស់គ្នាមើលតែដីនៅលើអាវរបស់ខ្ញុំទៅដឹងថាស្ថានភាពផ្លូវហ្នឹងគឺថា បែបម៉េចហើយអ្នកទាំងអស់គ្នាបាទនិយាយថាហុយហុយយកតែមែនតើតែមួយក្រោយកំពុងចែកសក់ហ្នឹងបងប្រុសរបស់ខ្ញុំបងប្អូនហើយបាទបងពៅអញ្ចឹងណាបាទឥឡូវគឺថាចង់ខ្ពស់ជាងបងវាបាត់ហើយបងប្អូនហើយបាទដោយសារថ្ងៃហ្នឹងគឺយើងអត់ដឹងធ្វើអីបងប្អូនបាទទៅដល់យើងសម្រាប់រៀងហត់ដែរយើងទៅកន្លែងការហូបអីរួចបាទរៀងឃ្លានបន្តិចគឺដឹងតែអត់ចូលលេបុកបងប្អូនបាទទៅរកទិញបុកគេហើយយើងមកហូបនៅតំណប់នឹងតំដងបងប្អូនបាទហើយពេលល្ងាចចេះនិយាយថាទេសភាពស្អាតហើយស្អាតបងប្អូនហើយបាទបើថាបានខែភាសាទេមិនដឹងអែមមិនប៉ុណ្ណាបងប្អូនហើយបាទមានអារម្មណ៍ថាក្នុង vlog ហ្នឹងឮតែបាត់បាត់ហើយបងប្អូនហើយបាទចង់កាត់បន្ថយដែរតែវាកាត់វាមិនបានធ្វើម៉េចបងប្អូនចេះជ្រុលមាត់ចេះទៅ អូយសំឲ្យក្អោចហ៎ណិតដល់ទៅខ្ចីគីណា ហើយសកម្មភាពពេញមួយថ្ងៃហ្នឹងគឺថាមានតែប៉ុណ្្នឹងទេបងប្អូនបាទចាំនឹងថ្ងៃស្អែកខ្ញុំថតឲ្យបងប្អូនទស្សនាទៀតចឹងណាបងប្អូនទាំងគ្នាបាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបាទបាយបាយ។